បាទនេះគឺជា E88 Plus ណាបាទនេះជា drone ស៊េរីចុងក្រោយនិងជាបងធំនៃត្រកូល E88 ណាបាទសម្រាប់អា drone ស៊េរីចុងក្រោយនេះបាទគឺវារាងមៀតធំជាង E88 ធម្មតាបាទរាងធ្ងន់ជាង បាទលេខអត់សូវចាញ់ខ្យល់ទេបាទហើយវាជា drone ប្រភេទប្រើ motor brushless ណាបាទគឺ upgrade មកគឺប្រើ motor brushless ណាបាទជាបងប្អូនដែលហៅថាប្រភេទ motor ដែកណាបាទជាប្រភេទ motor ដែកបាទហើយកាមេរ៉ាគឺអាចសេរីឡើងលើចុះក្រោមបានតាមរយៈ tele ឬក៏ទូរស័ព្ទដៃណាបាទអឺហើយតម្លៃគឺល្អខ្លាំងមែនតែនណាបាទតម្លៃគឺលក់ជូនពិសេសមែនតែនណាបើសិនជាបងប្អូនត្រូវការប្រភេទ drone រៀនលេងដែលតម្លៃធូរថ្លៃបាទហើយប្រើប្រភេទ motor brushless ណាបាទសូមតាក់ទងចូលក្នុង page បាទ chat TikTok បាទឬ Telegram ដែលមាននៅក្នុង TikTok បាទអរគុណច្រើនបាទជូនពរសំណាងល្អបាទអរគុណ។